សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ CAU Sport Cambodia ខ្ញុំបាទឌីម៉ងថ្ងៃនេះខ្ញុំនឹងអ្នកនរគ្នាស្គាល់នូវកម្មវិធីថ្មីមួយគឺ Signal App គឺជាកម្មវិធីផ្ញើសារដែលផ្ដល់លើភាពឯកជននៃសាររបស់អ្នកប្រើប្រាស់ដោយវាប្រើ end-to-end encryption មានន័យថាសាររបស់អ្នកទទួលបានការការពារយ៉ាងសុវត្ថិភាពផងដែរឥឡូវនេះខ្ញុំនឹងបង្ហាញអ្នកពីរបៀបនៃការបង្កើតគណនីនៅក្នុងកម្មវិធី Signal App ជាដំបូងលោកអ្នកគ្រាន់តែចូលទៅក្នុង Play Store ឬមួយក៏ App Store ក្នុងទូរស័ព្ទដៃរបស់លោកអ្នកហើយវាពាក្យថា Signal App ដើម្បីទាញយកកម្មវិធីចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកផងដែរ A few moments later ជំហានបន្ទាប់លោកអ្នកគ្រាន់តែចូលទៅក្នុងកម្មវិធី Signal App ហើយចុចពាក្យថា Continue ជំហានបន្ទាប់ទៀតចុចពាក្យថា Enable Permission បន្ទាប់ពីអ្នកគ្នាចុចពាក្យថា Enable Permission តម្រូវឲ្យអ្នកទាំងអស់គ្នាវាលេខទូរស័ព្ទដៃរបស់លោកអ្នកចូលទៅក្នុងកម្មវិធីបន្ទាប់មកក្រុមហ៊ុននឹងផ្ញើលេខកូដចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកផងដែរដែលបញ្ជាក់ថាអ្នកគឺជាម្ចាស់ account ផ្ទាល់ហើយជំហានបន្ទាប់តម្រូវឲ្យលោកអ្នកទាំងអស់គ្នាវាលេខកូដដែលអ្នកទទួលបានពីសាររបស់ក្រុមហ៊ុនក្នុងទូរស័ព្ទដៃហើយចុចពាក្យថា Register without transferring ជំហានបន្ទាប់ក្រុមហ៊ុនតម្រូវអ្នកគ្នាបំពេញឈ្មោះនិង First name និង last name ព្រមទាំងរូបថតនៅផ្នែកខាងលើនៃអេក្រង់ផងដែរបន្ទាប់ពីអ្នកទាំងគ្នាបំពេញឈ្មោះក៏ដូចជារូបថតនៅផ្នែកខាងលើរួចតម្រូវអ្នកគ្នាបង្កើតនៅ page ចំនួនបងខ្ទង់មូលហេតុដែលអ្នកទាំងគ្នាបង្កើតនៅ page ចំនួនបងខ្ទង់ដោយសារនៅពេលដែលអ្នកគ្នាចូលទៅក្នុង Signal App ដើម្បី reply សាររបស់នរណាម្នាក់ក្រុមហ៊ុនតម្រូវអ្នកគ្នាផ្ទៀងផ្ទាត់នៅ page ទាំង4នោះដែលបញ្ជាក់ថាអ្នកគឺជាម្ចាស់ account នៅពេលដែលអ្នកបំពេញនៅ page ទាំង4នោះរួចជំហានបន្ទាប់វានឹងលោតទៅលើអេក្រង់ដើមនៃកម្មវិធី Signal App ដើម្បីបង្កើតសារសូមលោកអ្នកគ្នាចុចទៅលើរូបសញ្ញាខ្មៅដៃនៅផ្នែកខាងលើនិងខាងស្ដាំនៃអេក្រង់របស់ Signal App ហើយចុចពាក្យថា Find contact by phone number ឬមួយក៏ Find by phone number ដើម្បី add ទៅនរណាម្នាក់ដែលគាត់មាន account Signal ប្រើប្រាស់រួចជាការស្រេចដែលគ្រាន់តែបំពេញលេខទូរស័ព្ទដៃរបស់គាត់ហើយចុចពាក្យថា Search នៅពេលនោះក្រុមហ៊ុននឹងបង្ហាញ account របស់គាត់នៅក្នុងអេក្រង់នៃទូរស័ព្ទដៃរបស់លោកអ្នកហើយអ្នកអាចប្រើប្រាស់វាសម្រាប់ធ្វើការជជែកជាមួយក្រុមគ្រួសារក៏ដូចជាមិត្តភ័ក្តិផងដែរឥឡូវនេះខ្ញុំនឹងបង្ហាញ tip ទាំង5នៃកម្មវិធី Signal App ជូនដល់អ្នកទាំងអស់គ្នា tip ទី1នោះគឺ Video Star Signal App អនុញ្ញាតអ្នកធ្វើការខលជាវីដេអូបានដោយសុវត្ថិភាពផងដែរដើម្បីទទួលបាន tip មួយនេះលោកអ្នកគ្រាន់តែចូលទៅក្នុងកម្មវិធី Signal App បន្ទាប់មកចូលទៅក្នុងសារទំនាក់ទំនងរបស់លោកអ្នកហើយចុចលើសញ្ញាខលនៅលើផ្នែកខាងស្ដាំនៃអេក្រង់ផងដែរអំឡុងពេលខលលោកអ្នកគ្រាន់តែចុចលើវីដេអូនោះនឹងឃើញរូបរបស់លោកអ្នកនៅលើអេក្រង់ហើយជាការស្រេចផងដែរចំណែក tip ទី2នោះគឺ Clear History មុខងារ Clear History ផ្ដល់ឲ្យអ្នកនៅការលុបចោលនៅសារចាស់ៗក្នុងលក្ខខណ្ឌនៅពេលដែលលោកអ្នកមិនចង់ឲ្យនរណាម្នាក់មើលឃើញសាររបស់លោកអ្នកផងដែរដើម្បីទទួលបាន tip មួយនេះលោកអ្នកគ្រាន់តែចូលទៅក្នុងកម្មវិធី Setting បន្ទាប់មកចូលទៅក្នុង Privacy ហើយលោកអ្នកគ្រាន់តែ scroll ឡើងលើឃើញពាក្យថា Clear History លោកអ្នកអាចចុចទៅលើពាក្យ Clear History បន្ទាប់មកសាររបស់លោកអ្នកត្រូវបានលុបចោលទាំងស្រុងផងដែរចំណែក tip ទី3នោះគឺ Stop the broadcast មានន័យថានៅក្នុងកម្មវិធី Signal នៅពេលដែលនរណាម្នាក់ reply នៅសាររបស់អ្នកត្រឡប់មកវិញវានឹងបង្ហាញទាំងឈ្មោះនិងសារទំនាក់ទំនងក៏ប៉ុន្តែកម្មវិធី Signal ក៏មាន tip ក្នុងការបិទវាផងដែរដើម្បីទទួលបាន tip មួយនេះលោកអ្នកគ្រាន់តែចូលទៅក្នុង Setting បន្ទាប់មកជ្រើសរើសពាក្យថា Notification ហើយចំណុចបន្ទាប់លោកអ្នកជ្រើសរើសពាក្យថា Show នៅក្នុង Show មាន3ចំណុច Name Content និង Action មានន័យថាលោកអ្នកបើកទាំងឈ្មោះនិង Content ចំណែកឯ Name Only មានន័យថាលោកអ្នកគ្រាន់តែបើកឈ្មោះអញ្ចឹងនរណាម្នាក់ផ្ញើនៅ text របស់អ្នកត្រឡប់មកវិញវាបង្ហាញតែឈ្មោះតែប៉ុណ្ណោះចំណែកឯ No Name or Content មានន័យថាក្រុមហ៊ុនបិទទាំងឈ្មោះនិង Content ផងដែរចំណែកឯ tip ទី4នោះគឺ Check Your Tag មានន័យថានៅក្នុងកម្មវិធី Signal លោកអ្នកអាចផ្ញើឯកសារបានដោយសុវត្ថិភាពផងដែរប្រសិនបើអ្នកផ្ញើប្រភេទឯកសារដូចជា PDF ឬប្រភេទឯកសារ iCloud Drive, Google Drive ឬ Dropbox ឬលោកអ្នកគ្រាន់តែថតចម្លងហើយបិទភ្ជាប់វាចូលទៅក្នុងអត្ថបទចំណែក tip ចុងក្រោយនោះគឺ Non-switch off មានន័យថានៅក្នុងកម្មវិធី Signal អ្នកមានក្រុមឆាតជាក្រុមផងដែរក៏ប៉ុន្តែវាបានបង្កជាសំឡេងរំខានដល់អ្នកហើយនៅក្នុងកម្មវិធី Signal ក៏មាន tip ក្នុងការបិទសំឡេងនោះផងដែរដើម្បីទទួលបាន tip មួយនេះលោកអ្នកគ្រាន់តែចូលទៅក្នុងក្រុមឆាតហើយ scroll ឡើងលើអ្នកនឹងឃើញមានពាក្យថា Mood លោកអ្នកគ្រាន់តែចុចលើពាក្យ Mood ហ្នឹងហើយអ្នកអាចជ្រើសរើស4ប្រភេទដែលលោកអ្នកចង់បានផងដែរនេះគឺជាលក្ខណៈងាយៗពីកម្មវិធី Signalរួមសេចក្តីមកកម្មវិធី Signal App វាពិតជាផ្ដល់ភាពងាយស្រួលដល់អ្នកប្រើប្រាស់មែនទែនពីព្រោះវាបានរក្សាភាពឯកជននៃសាររបស់អ្នកប្រើប្រាស់មិនឲ្យជនដទៃទទួលជ្រាបឬមើលឃើញនោះទេលើពីនេះទៀតវាស័ក្តិសមជាមួយនឹងអ្នកធ្វើការមន្ត្រីរាជការក៏ដូចជាសិស្សានុសិស្សសម្រាប់ប្រើប្រាស់វាក្នុងការរក្សានៅសាររបស់លោកអ្នកបានយ៉ាងសម្ងាត់ក្នុងការធ្វើអាជីវកម្មជាមួយនឹងដៃគូសហការបានយ៉ាងរលូនផងដែរអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះរហូតដល់ចប់ពីខ្ញុំបាទឌីម៉ងពី CAU Sport Cambodia